ចង់សួរទៅកូនចាស់ព្រះអង្គគ្រូរតនវិសុទ្ធនេះឆាតសុឆេតលោកទៅតែនិមន្តមកអំពីប្រទេសស្រីលង្កាគិតអត់ទេធោះអីទេចង់សួរពីស្រីលង្កាត្មងញោមយើងអត់បានទៅណាមែនទេញោមចង់ដឹងទេចង់ដឹងរឿងហ៎ក៏គិតនិមន្តលោកម្ចាស់ដើម្បីបានឱកាសលើកឡើងនៅទិដ្ឋភាពដែលបាននិមន្តទៅស្រីលង្កាមានពោជនីយឋានទីណាខ្លះនៅក្នុងព្រះសាសនានេះដើម្បីបាននាំអារម្មណ៍ញាតិញោមនឹងឲ្យជ្រះថ្លានៅក្នុងព្រះសាសនានេះផងដែលកើតទៅជាបុណ្យជាកុសលនៅស្រីលង្កានោះចឹងចង់និមន្តពុនចាស់ដើម្បីបានឱកាសបជានឹងជូនបុណ្យញាតិញោមតាមការគួរសូមនិមន្តសូមអនុមោទនាបាទហើយនឹងថ្មរៀបរាប់ពីប្រទេសស្រីលង្កាឲ្យស្ដាប់បន្តិចទៅចង់ដឹងទេញាតិចង់ទេចង់នៅប្រទេសស្រីលង្កាគឺជាប្រទេសមួយដែលនៅខាងត្បូងប្រទេសឥណ្ឌានៅនឹងកោះហើយពីដើមឡើយប្រទេសស្រីលង្កានេះគឺយើងហៅថានៅនឹងកោះយើងហៅថាស្រីលង្កាហ្នឹងគឺផ្ទៃដីនៃប្រទេសស្រីលង្កាហ្នឹងដូចបាតដៃអញ្ចឹងទេគឺខាងជើងហ្នឹងមានធំខាងត្បូងហ្នឹងតូចហើយប្រជាជនប្រទេសស្រីលង្កាកើនឡើងកាលពីប្រហែលឆ្នាំមុន2005អីត្រឹមតែ17លានទេឥឡូវនេះប្រទេសស្រីលង្កាប្រជាជនមានដល់ទៅ20លានណាហើយ20លានហើយប្រទេសដីទេសស្រីលង្កាអត់ធំទេតែតូចទេប៉ុន្តែវត្តអារាមនៅប្រទេសស្រីលង្កាមាន6062វត្តណាច្រើនជាងខ្មែរណានៅខ្មែរយើងត្រឹមតែជាង4000វត្តទេព្រះសង្ឃនៅប្រទេសស្រីលង្កាមានតែជាង20000ទេដោយប្រវត្តិមួយមួយគឺប្រសងអត់សបោដោយសារគេមានវប្បធម៌មួយយើងហៅថា cultural of ស្រីលង្កាគឺប្រទេសស្រីលង្កាតែប៊ូហើយបើសឹកទៅវិញគេអត់រាប់រងទេដល់ពេលអញ្ចឹងគឺអត់សបោប្រសងប៊ូទេគឺប៊ូតិចណាតិចមែនទែនអង្គខ្លះត្រូវចម្លៀសខ្លួនសឹកមកចម្លៀសខ្លួនសឹកនៅប្រទេសថៃអីចឹងទៅនៅទីនោះបើសឹកគេដឹងថាប៊ូហើយសឹកគេអត់រាប់តែម្ដងឥឡូវហ្នឹងវាចង់ឆ្លងមកប្រទេសកម្ពុជាយើងហើយរាប់អង្គណារាប់លោកសឹកបែរទៅជាលែងចង់រាប់លោកអីចឹងទៅនៅប្រទេសស្រីលង្កាអាត្មាឃើញប្រជាជនគេមួយល្អគឺគេអត់ដដើមគ្នារស់ទេញាតិញោមល្អមែនទែនគឺព្រឹកឡើងគេរកទទួលទានចិញ្ចឹមជីវិតព្រឹកឡើងគេរកស៊ីល្ងាចឡើងគេនាំកូនគេនាំចៅគេទៅថ្វាយអង្គមបច្ច័យដីគឺគេអត់ដដើមនេះរស់ហើយញាតិខ្ញុំព្រឹកឡើងគេរកស៊ីថ្ងៃគឺគេទៅវត្តគេថ្វាយអង្គមបច្ច័យដីថ្វាយអង្គមពពោតិព្រឹកហើយបូជារបស់គេគឺគេអត់សូវបូជាដោយទៀនដោយធូបទេគឺភាគច្រើនគឺគេបូជាដោយផ្កាហើយផ្កាហ្នឹងអត់មានធោទៀតអត់មានធោទេគឺគេដាក់នឹងកញ្ច្រែង
គេកដៀតទៅអីចឹងទៅដាក់នឹងស្បោងអីទៅដល់កន្លែងដែលត្រូវបូជាហ្នឹងគឺគេយកទៅរោយនៅលើផ្ទាំងថ្មហ្នឹងហើយធូបទៀនអីគេអត់ប្រើទេហើយគេក៏នាំគ្នាអង្គុយនៅក្រោមដើមពោធិ៍ក្បែរបច្ច័យដីអីហ្នឹងគឺគេស្វាគមន៍ជ័យធัวនៅប្រទេសស្រីលង្កាគេមានលមួយគឺច្បាប់គឺគេអត់សម្លាប់សត្វទេល្អទេញាតិញោមអញ្ចឹងអត់សម្លាប់សត្វទេប៉ុន្តែបើសម្លាប់សត្វពីព្រោះនៅប្រទេសស្រីលង្កាគឺមានអ្នកកាន់ពុទ្ធសាសនាបានត្រឹមតែ 85% ទេទៅ 75% ប៉ុណ្ណឹងឯងប៉ុន្តែបើនិយាយអំពីបរិមាណចាញ់ប្រទេសកម្ពុជាកម្ពុជាមានដល់ដល់ 95% ប៉ុន្តែនៅប្រទេសកម្ពុជាកាប់ជ្រូកលក់នៅប្រទេសស្រីលង្កាអត់ទេនៅប្រទេសស្រីលង្កាអាត្មាទៅ10ថ្ងៃអត់ឃើញគេផឹកស្រាទេមកប្រទេសកម្ពុជាអាត្មាមកដល់ព្រមប្រទេសខេត្តកំពតឃើញគេផឹកស្រាភ្នែកក្រហមឃើញទេកន្លែងហ្នឹងគឺបរិមាណគឺ very high more than in Cambodia គឺខ្ពស់ជាងនៅប្រទេសកម្ពុជាប៉ុន្តែបើនិយាយអំពី quality គុណភាពគឺយើងចាញ់ប្រទេសស្រីលង្កាយល់ទេញាតិញោមអញ្ចឹងគឺបើនិយាយអំពីសម្លាប់សត្វគឺមានតែពួកថ្មិលពួកថ្មិលនឹងជាមួយនឹងពួកកាតូលិកពួកនឹងស្ទូចត្រីញាតិញោមស្ទូចត្រីហើយម្យ៉ាងទៀតនៅប្រទេសស្រីលង្កាគេមិនអោយសម្លាប់សត្វក៏ពិតមែនប៉ុន្តែអ្នកខ្លះលួចប្របត្រីអីបើប្របបានក៏ប្របទៅបើអត់បានក៏ហីទៅអាហ្នឹងតាមអធិស្ស្រ័យរបស់គេអីចឹងទៅហើយគេទូទៅការប្រកបមុខបរចិញ្ចឹមជីវិតរបស់គេគេធ្វើស្រែដែរណាហើយគេដាំដូងលក់ហើយគេដាំបន្លែហើយគេដាំចកាកៅស៊ូគឺមិនខុសពីយើងទេប៉ុន្តែគាត់ថានៅស្រីលង្កាមនុស្សអត់ស្អាតខ្មៅជាងថ្មទៅទៀតខ្មៅដូចជនជាតិឥណ្ឌាអញ្ចឹងប៉ុន្តែបើនិយាយអំពីកាន់ពុទ្ធសាសនាគឺចង់ខ្លាំងជាងប្រទេសឥណ្ឌានៅប្រទេសស្រីលង្កាបើយើងសិក្សាពីប្រវត្តិពុទ្ធទៅតែ3ដងឯងលើកទី1គឺព្រះអង្គទៅផ្ចាញ់ពួកនាគយើងហៅថានៅតំបន់តាមពពណ្ណទ្វីបហ្នឹងគឺមានអ្នកធ្វើនាគហ្នឹងធ្វើបាបអ្នកស្រុកតើព្រះអង្គនិមន្តទៅផ្ចាញ់ពួកនាគលើកទី2គឺព្រះអង្គនិមន្តទៅផ្ចាញ់ពួកយក្សយក្សនឹងធ្វើបាបពួកមនុស្សដែរលើកទី3គឺយក្សនិងនាគនឹងរតនាព្រះអង្គទៅទទួលភ័ត្រនៅកោះស្រីលង្កាព្រះអង្គទៅតែ3ដងហើយបានព្រះអង្គព្យាករថាអាណាគតទៅព្រះពុទ្ធសាសនានៅប្រទេសស្រីលង្កាមាំទាំជាងប្រទេសណាទាំងអស់ឃើញទេមាំទាំជាងប្រទេសភូមាមាំទាំជាងប្រទេសខ្មែរមាំតំជាងប្រទេសថៃមាំតំជាងកូរ៉េមាំតំជាងឥណ្ឌាទៅទៀតមាំតំជាងប្រទេសនេប៉ាល់ទៅទៀតពុទ្ធសាសនាហ្នឹងគឺប្រពុតទៅតែ3ដងឯងនៅប្រទេសស្រីលង្កាហ្នឹងហើយប្រពុតសាសនាកន្លងទៅបាន206ឆ្នាំមានព្រះថេរៈមួយអង្គឈ្មោះព្រះមហិន្ទថេរជាបុត្ររបស់ប្របាទអីញាតិញោមគឺប្របាទទេវានាមបយៈទេសៈមែនទេគឺបាននាំពុទ្ធសាសនានឹងចូលទៅដល់កោះសេរីលង្កានឹងហើយតបទៅនាងសង្ឃមិត្តាធេរីនឹងបាននាំមេឃពោធិព្រឹកហើយបាននាំនៅក្របពោធិព្រឹកនឹង8ក្របយកទៅកោះសេរីលង្កានឹងហើយបន្តទៅក្របពោធិព្រឹក8ក្របនឹងយកមកដាំកន្លែងផ្សេងៗយកមកបដោះញាតិញោមយកមកបដោះក្នុងមួយក្របដោះបាន5ដើមអញ្ចឹងសពថ្ងៃពពុទ្ធិព្រឹកមកក្របដោះបាន5ដើមសរុបទាំងអស់5ប្រមាណ5 8ដងប្រមាណ40គឺពពុទ្ធិព្រឹកទាំង40ដើមនឹងនៅប្រទេសស្រីលង្កាទាំងអស់
នៅសប្ដាហ៍ថ្ងៃហ្នឹងយាយនោមប៉ុន្តែពុទ្ធសាសនាដែលកន្លងទៅនាងសង្ឃមិត្តាធរេយោមេឃពោធិព្រឹកពីពុទ្ធគយាទៅដាំនៅអនុរាធបុរីគេហៅថាស្រីមហាពោហ្នឹងមានដល់សប្ដាហ៍ថ្ងៃហ្នឹងប៉ុន្តែគេយាមសម្បើមយាយនោមគេអត់ឲ្យយកទឹកអប់ទៅបូជាគេខ្លាចងាប់ពោធិព្រឹកប៉ុន្តែគាត់ថាបើសង្ឃគេឲ្យឡើងទៅមើលឲ្យតាំងទៅគោរពឲ្យឡើងទៅបូជាអីហ្នឹងប៉ុន្តែប្រជាជនយើងគឺអត់ឲ្យទេគេដាក់ឲ្យចូលទេប៉ុន្តែបានទៅនៅខាងហ្នឹងទៅនេះហើយសบายចិត្តរីករាយទៅទៀតនោះគឺស្មាបានទៅថ្វាយអង្គមនៅទីនោះគឺសម្បូរទាំងបច្ច័យដីនៅប្រទេសស្រីលង្កាហ្នឹងគេធ្វើបច្ច័យដីធំធំណាស់របៀបលក្ខណៈជាស្ដូបដូចជាអកកំបោរអញ្ចឹងធំធំបច្ច័យដីខ្លះមានកម្ពស់រហូតដល់ទៅជាង50ម៉ែត្រ10ម៉ែត្រ20ម៉ែត្រ30ម៉ែត្រ60ម៉ែត្រហើយបច្ច័យដីខ្លះគ្រាន់តែទំហំនៃបច្ច័យដីក្នុងរហូតដល់ទៅជាង50ជាង60ម៉ែត្រគឺបច្ច័យដីមួយមួយគឺសត្វតែមានតម្កល់ព្រះធាតុរបស់ព្រះសម្មាសម្ពុទ្ធនៅទីនោះហើយយ៉ាងទៀតគឺបានឡើងទៅភ្នំកិច្ចកោតអស់ភ្នំសុមនៈកោតសบายញាតិខ្ញុំប្រើពេលតាំងពីម៉ោង10កន្លះយប់ទៅដល់នោះម៉ោង5កន្លះព្រឹកដី7គីឡូឡើងទៅហើយប្រសងអីឡើងទៅលើភ្នំនឹងថ្មដើរទៅពាក់ដាល់ផ្លូវជូបជ្រូកព្រៃឃើញលោកវាអត់ខំវាស្លូតជូបឆ្កែចចកឃើញលោកវាអត់ខំទៀតអាថ្មជាគិតនៅក្នុងចិត្តឆ្កែនៅសរីរលង្កាស្លូតញាតិខ្ញុំស្លូតមិនថ្មយកដៃទៅប៉ះវាយកជើងទៅប៉ះវាគឺវាយកដៃជើងនោះមកស្វាគមន៍ជាមួយយើងហើយវាសប្បាយចិត្តបង្ហាញមុខរីរាយដាក់យើងហើយទាំងហែតុងជាមួយយើងទៀតវាសប្បាយចិត្តជាមួយយើងទៀតអស់ចាមែនទែនកន្លែងហ្នឹងដែលមកគិតនៅក្នុងចិត្តថាប្រទេសដែលមានធូអាប្រទេសដែលមានពុទ្ធសាសនាសូម្បីតែសត្វតិរិឆានក៏ស្លូតដែរកន្លែងហ្នឹងឯងដែលប្រពន្ធព្រះអង្គសំដែងថាសុខោវេកោតថាសសុតតមសបសតោឃើញទីស្ងប់ស្ងាត់ជាទីត្រេកអររបស់បុគ្គលស្ងប់ស្ងាត់ព្រោះបានស្ដាប់ធូហើយឃើញកាលណាដែលបានស្ដាប់ធូហើយវាធ្វើឲ្យយើងស្លូតទាំងកាយក្តីទាំងវិជ្ជាក្តីទាំងចិត្តក្តីស្លូតយើងសប្បាយចិត្តរីករាយហើយឡើងទៅដល់លើនឹងប្រសងត្រូវសុខសូមជើងទៅសុខហើយព្រោះមិនទៀបទេញាតិញោម7គីឡូ7គីឡូមានរូបថតឯតែនៅក្មេងតែអីឡើងទៅមានប្រសងពាក់អាវអីពាក់សោមដៃអីពាក់មួកអីទៅដល់លើនោះបានចូលអាគារគេអង្គខ្លះលោកចង់ដឹងតែខ្ជិលពាក់សោមជើងចាំមើលវាតិចប៉ុណ្ណាសត្វទៅយប់ឡើងអាត្មាដោះមួកទុកលោកតិចលោកអត់មានសោមជើងយកមួកអាត្មាធ្វើសោមជើងលោកទៅញ៉ាក់ឡើងបាត់មួកបាត់អានឹងក៏មានហើយសុបាយចិត្តរីករាយបានទៅមកកន្លែងហើយកសាមួយទៀតនៅប្រទេសស្រីលង្កាគឺគេអត់កាប់ព្រៃឈើទេព្រៃឈើគេអត់កាប់ទេញាតិអ៊ំព្រៃឈើនៅទាំងអស់យល់ទេញាតិអ៊ំអញ្ចឹងគេអត់កាប់ទេហើយគេអត់កាប់ព្រៃឈើហើយគេនាំគ្នារក្សានៅព្រៃឈើមិនថាមិនយ៉ាងម៉េចទេសូម្បីតែយើងឡើងភ្នំក៏ដោយទេសរីលង្កាសបោភ្នំព្រៃឈើមើលទៅឡងព្រៀតទាំងអស់ហើយមុនអាត្មាទៅទេនៅប៉ៃលិនអាត្មាជិះឡានទៅដល់ម៉ាឡែនក្តីទៅដល់ម៉ាឡៃក្តីទៅដល់ស្រុកកំរៀងក្តីទៅដល់ស្រុកសាលាក្រៅក្តីតាមព្រំដែនយើងអស់ឈើអលីងកន្លែងដែលថាសង្វេគមែនទេហើយយើងគិតពិចារណាទាំងអស់គ្នាព្រះពុទ្ធព្រះអង្គប្រសូតនៅណាព្រះបរមពុទ្ធសាសន៍ប្រសូតនៅណាប្រសូតនៅណាសូននៅព្រៃព្រះអង្គត្រាស់ដឹងនៅណា
នៅព្រៃបងប្រែកនៅពៀននៅណានៅព្រៃមានពពុទ្ធប្រសូតណានៅផ្សារមែនទេមានពពុទ្ធត្រាស់ដឹងណានៅផ្សារហើយមានពពុទ្ធត្រាស់ប្រែកនៅពៀននៅផ្សារគឺនៅក្នុងព្រៃទាំងអស់កន្លែងហ្នឹងសូមបញ្ជាក់ឲ្យឃើញថាហេតុអីបានជាយើងមិនស្រឡាញ់បែរជានាំគ្នាកាប់ផ្លាញ់អានេះមកពីគំនិតរបស់យើងដែលគិតនៅក្នុងចិត្តថា I have money I have a powerពេលដែលយើងមានលុយយើងគិតថាយើងមានអំណាចប៉ុន្តែយើងត្រូវគិតពិចារណាទាំងអស់ធម្មជាតិរក្សាមនុស្សប៉ុន្តែមនុស្សក៏គួររក្សាធម្មជាតិដែរកន្លែងហ្នឹងដែលយើងគិតពិចារណារឿងរ៉ាវជាច្រើនទៀតនៅប្រទេសស្រីលង្កាមានកន្លែងបូជាច្រើនណាស់ដូចជាទៅថ្វាយអង្គមដំបងមានវត្តមួយគេហៅថាវត្តអ៊ីសរមនីតាពីចេញអ៊ីសរមនីទៅមួយទៀតបច្ចេកដីមួយទៀតឈ្មោះថាមរិសៈចៃដីចេញពីមរិសៈចៃដីទៅកន្លែងមួយទៀតឈ្មោះថាមហិន្ទលេគឺមានបេថេរៈមួយអង្គឈ្មោះបេថេរៈអង្គហ្នឹងគឺមហិន្ទថែហ្នឹងលោកនាំព្រះសារីរិកធាតដែលលោកជាអាចារ្យរបស់សោមនៈសាមណេរព្រមទាំងជាអាចារ្យរបស់សោមនៈទេវបុត្រហ្នឹងបានលួចព្រះបរមបធាតពីទេវលោកហ្នឹងមកតម្កល់នៅមហិន្ទលេនៅប្រទេសស្រីលង្កាហ្នឹងក៏បានទៅថ្វាយអង្គមចេញពីនងមកតាមពលៈចៃដីមានពុទ្ធរូបសម្បើមចេញពីនឹងទៅសោមនៈកោតចេញសោមនៈកោតទៅកន្លែងនំបានភ្នំតជាចេញពីនងមកកន្លែងមួយទៀតគឺបច្ច័យដៃមួយទៀតឈ្មោះថោបារាមថោបារាមហ្នឹងក៏កន្លែងហ្នឹងគឺតម្កល់នៅឆ្អឹងដងកំបិតរបស់ព្រះសម្មាសម្ពុទ្ធនៅទីហ្នឹងហើយអស្ចារ្យមួយទៀតចំថ្ងៃវិសាខបូជាញាតិខ្ញុំគេនាំព្រះសារីរិកធាតុពីប្រទេសសរីលង្កាមកយើងមកតម្កល់ទីកន្លែងហ្នឹងយើងបានថ្វាយអង្គមបានបូជាបានអីសពគ្រប់ហើយប្រសង់សរីលង្កា welcomeគឺ welcome គឺស្វាគមន៍ប្រសងខ្មែរយើងហើយស្វាគមន៍ជាមួយនឹងពុទ្ធបរិស័ទខ្មែរយើងអញ្ចឹងគឺទៅថ្វាយអង្គមនឹងជ្រះថ្លាសប្បាយចិត្តនេះគាត់រៀបរាប់ទ្រុសទ្រុសហើយខ្ញុំយកបនបារាបារាទៅណាអនុមោទនាហ្នឹងហើយនិយាយរឿងរ៉ាវអីផ្សេងផ្សេងទៀតភាពអស្ចារ្យប៉ុន្តែនៅប្រទេសស្រីលង្កាសពថ្ងៃហ្នឹងគឺស្ត្រីនៅតែដឹងបរោះទេណែនៅប្រទេសឥណ្ឌាអីស្ត្រីនៅតែដឹងបរោះអាតម្លៃហ្នឹងខ្មែរចង់និយាយពីនៅក្នុងសុខទេសយើងសប្តាហ៍នេះមករយៈកាលនេះកើតតែជា10ឆ្នាំកន្លងទៅអាត្មាឃើញគេផ្គប់ដោយថ្លៃពេកចឹងមែនទេមែនទេញាតិខ្ញុំរហូតដល់ថ្លៃពេកអាត្មាលែងហ៊ានសឹកត្រឹងប្រពន្ធហើយឥឡូវនេះថ្លៃពេកញាតិខ្ញុំគិតទាំងអស់គ្នាថ្លៃមែនទេណាតែឥឡូវនោះវាទៅជាឡើងស្អីថ្លៃស្អីថ្លៃស្អីថ្លៃចាប់ដើមត្រឹងប្រពន្ធអីថ្លៃថ្លៃមែនទេណានឹងកន្លែងខ្លះ10000កន្លែងខ្លះ5000កន្លែងខ្លះមកកូកអីចឹងទៅហើយគ្នាខំរៀនអស់លុយមកក្រទៅតដឹងគេយកមកកូកទេមានលុយណាស់រៀនអស់ហើយកន្លែងហ្នឹងឯងដែលជាជំងឺមួយដែលធ្វើឲ្យសង្គមយើងបាត់បង់នៅនេះញាតិខ្ញុំបាត់បង់នៅប្រវេនេះបាត់បង់នៅសីលធម៌អត់លុយតដឹងគេវាថ្លៃពេកចាប់ដើមមានកំណត់មួយបរុតយល់ញាតិខ្ញុំចឹងយល់អត់នេះគឺថ្មលើកឡើងចង់ឲ្យនិយាយថាយើងគិតថាតំណែងថ្លៃពេកជាទូទៅហ៎អានឹងមកពីយើងតែអាត្មាដូចជាឃើញការងារច្រើនណាស់ដែលអត់ប្រយោជន៍ដូចជាកាត់សក់គាត់ទៅកាត់សក់អស់3 400បាតមែនទេអត់ប្រយោជន៍ដូចជាតុបតែងរោងគាត់ទៅផ្កាដែលតុបតែងរោងហ្នឹងរាប់រយរាប់ពាន់អត់ប្រយោជន៍គាត់ទៅភ្នូងរាប់ពាន់អត់ប្រយោជន៍ហើយយកពីគ្នាមកក្រោយគ្នាមានអីឲ្យមែនទេខ្ញុំវាទៅជាកើតជំងឺមួយគេហៅថា virus in social គឺជំងឺនៅក្នុងសង្គមហេតុអីមកពីប្រកបថ្លៃពេកហើយមកជាឆ្ងល់ទឹកដោះអីថ្លៃម៉េចយល់ទេណោមអញ្ចឹងហើយស្មាគិតនៅក្នុងចិត្តតែមិនគួរយកថ្លៃពេកទេក្មេងឥឡូវមិនសូវបើកទៅដោះម៉ែទេព្រះជន់បើកទៅដោះគូឯងយល់ទេណោមអញ្ចឹងហើយក្មេងឥឡូវបើកទៅដោះគូនឹងទៀតស្មាគិតពិចារណា
ពីដើមឡើយខ្មែរយើងណាឲ្យកូនបើកទៅដោះម្ដាយធំឡើងជារឹកម្ដាយធំឡើងជារឹកឪពុកឥឡូវនេះឲ្យទៅកើតប្រុចដោះគោប្រុចដោះគោធំឡើងជារឹកដូចគោអញ្ចឹងកុំទៅនិយាយយល់ហើយញ៉ាំអញ្ចឹងអត់អូនិយាយចឹងគេខឹងងាប់ហ៎នេះគ្រាន់មកលើកឡើងបន្តិចទៅឲ្យញ៉ាំញោមបានជ្រាបថាហើយនៅខាងព្រៃលង្កាគឺបរោះតដឹងស្រីគេអត់យកថ្លៃទេយកតិចទេគឺអស្រីតដឹងបរោះហ្នឹងគឺគេអត់យកថ្លៃទេគឺត្រឹម3400 4500ឯងគេរក200ដុល្លារគឺយើងដូរបាន10000រូបីដូចជា2របស់ស្មាអីគឺគេតដឹងគាត់គាត់យកតែ5000រូបីគឺដុល្លារអញ្ចឹងបើយើងគិតមើលទៅគឺត្រឹមតែ500ដុល្លារទេអញ្ចឹងណាខ្ញុំអញ្ចឹងតែយើងគិតមើលការងារអត់ប្រយោជន៍ច្រើនសម្បើមហើយយកពីគ្នាយកដូចយកជន់ជន់កគ្នាហើយមកមកបានហើយនឹងគឺជាការបាត់បង់នៅសីលធម៌មួយវាហួសប្រមាណច្រើនពេកជួនកាលទៅគេយកតាមហុងស៊ុយទៅទៀតណាឥឡូវណាមកគិតនៅក្នុងចិត្តគេថាអី8ហុងស៊ុយមែនទេមែនទេខ្ញុំគេថាលេខ14អត់ល្អទេមកចង់សួរញាតិខ្ញុំលេខ14អត់ល្អមែនទេអត់ល្អមែនទេអត់ល្អលេខ8ល្អមែនទេហើយចុះគេឲ្យលុយ14លានហើយ8លានយកមួយណាយកមួយណាមិនយកអា8លានទៅហងសុយដែរកន្លែងហ្នឹងដែលម៉ែចង់ពវិលមកវិញទៀតគឺចង់និយាយដាស់តឿននិងប្រាប់ដែរថានៅប្រទេសស្រីលង្កាគឺប្រជាជនមិនជាមានដាច់គ្នាប្រមាណទេប៉ុន្តែគាត់ថាភាគច្រើនគឺស្ត្រីដែលតដឹងបរោះហើយគឺភាគច្រើនបរោះដែលការហើយហ្នឹងរកទូលទានចិញ្ចឹមជីវិតភាគច្រើនមនុស្សស្រីនៅផ្ទះណាគេឲ្យនៅដាំបាយគេឲ្យតុបតែងផ្ទះគេឲ្យមើលកូនហើយម្យ៉ាងទៀតគេឲ្យនៅតុបតែងខ្លួនហ្នឹងគឺរៀបរាប់ប៉ុណ្ណឹងហើយរឿងបុណ្យកុសលដែលពុទ្ធបរិស័ទបានពេញបានធ្វើហ្នឹងក៏យើងរឿងរាយច្រើននៅក្នុងជីវិតជាប្រកដីនឹងនៅនីប្រទេសសេរីលង្កាទិសដៅសំខាន់គឺពុទ្ធបអង្គបង្រៀនហើយការដែលធ្វើបុណ្យកុសលដើម្បីឲ្យអាយុវែងហ្នឹងគឺការចម្រើននៅបុជនរបស់យើងអ្នកហ្នឹងពីព្រោះដើម្បីឲ្យអាយុវែងហ្នឹងក៏ពុទ្ធបអង្គបានប្រាប់យើងយ៉ាងច្បាស់ថាការធ្វើខ្លួនឲ្យសុបាយប៉ុន្តែសុបាយនៅទីនេះវាមិនមែនថាហួសព្រំដែននៃការសុបាយទេគឺសុបាយដែលប្រព្រឹត្តទៅនៅក្នុងកុសលកម្មយតាឆន្ទៈគឺការពេញចិត្តនៅក្នុងកុសលការដែលពេញចិត្តនៅក្នុងកុសលនេះឯងគឺពុទ្ធបងសំដែងថាគឺជាហេតុដែលយើងឲ្យសុបាយចិត្តអាយុរបស់យើងក៏វែងទៅចម្រើនទៅដោយអង្គចារបានរៀបរាប់ថាបុគ្គលដែលមានអាយុច្រើនប៉ុន្តែមិនបានចម្រើនកុសលធម៌គឺអាយុជីវិតរបស់មនុស្សរស់ច្រើនតែមិនល្អតែបុគ្គលដែលល្អប្រសើរគឺសំបីតែរស់នៅត្រឹមតែមួយថ្ងៃហើយចម្រើនកុសលឲ្យធម៌ឲ្យកើតគឺបងសំដែងថាជីវិតនោះឯងគឺជាជីវិតដ៏អត់ដំសូមអនុមោទនាសាធុសាធុសាធុស្ដាប់លើដំណើរតំណងនៅសេរីលង្កាប្រទេសគេក្រនបាបើក្រនបាបានពុទ្ធព្រះអង្គយាងទៅប្រទេសគេប្រទេសយើងព្រះអង្គអត់បានយាងមកទេមានតែយើងទៅយាងព្រះអង្គមកបើយើងអត់បានព្រះអង្គយាងមកទេឃើញដីកាខ្លះស្រុកខ្មែរយើងឃើញសិភៅខ្លះសរសេរថាព្រះអង្គយាងមកភ្នំកោកធ្លកប៉ុណ្ណឹងមិនច្បាស់ទេព្រោះអត់ដែលឃើញអត់ដែលឃើញនៅក្នុងបិដកអីថាភាសាទីប្រមាណមកខ្លះតែមកដល់ភ្នំសន្ទុកជាន់ប្របាទជាន់ទុកហ្នឹងក៏មិនច្បាស់ដែរបិដកអត់ដឹងនិយាយថាភាសាទីប្រមាណក្រាន់តែខ្មែរយើងចេះតែសរសេរត
ទៅតតគ្នាចឹងទៅតែអ្វីដែលជារឿងសំខាន់សម្រាប់យើងយើងអ្នកកាន់ពុទ្ធសាសនាអ្នកដល់នៅពុទ្ធសាសនាជាទីពឹងអ្នកយកព្រះរតនត្រ័យជាទីពឹងទីរលឹកយើងត្រូវយល់ក៏យើងត្រូវដឹងទាំងអស់គ្នាហើយដោយលោកតាចេវអីលោកយាយសុនអីកូនចៅធ្វើឲ្យបើសិនតែអត់មានពុទ្ធសាសនាមួយកូនក៏គេមិនធ្វើឲ្យដែរមែនទេញោមណាញោមចេវមួយណាហ្នឹងឯណាញោមសុននោះតើដល់ឆ្ងាយពីគ្នាមែនអានោះបើសិនអត់មានពុទ្ធសាសនាកូនគេអត់នឹកឃើញធ្វើឲ្យទេណាញោមញោមបើម៉ាក់ចំសាសនាផ្សេងអីបើតើអរគុណណានៃនោះគេមិនតើអរគុណញោមទេប៉ុន្តែដោយបានគុណពុទ្ធសាសនាអាត្មាភាពនឹងដូចគ្នាកុំតើបានពុទ្ធសាសនាអត់មានមៀតប៉ុណ្ណេះទេញោមតើរស់ដោយបាយបាក់តាំងពីបច្ចុប្បន្ន13ឆ្នាំមករស់បាយបាក់នឹងបានប៉ុណ្ណឹងអត់មានពុទ្ធសាសនារែកតើអស់ចង់ងាប់ចង់រស់ដងកគេនោះញោមតើវាដោយសារតែមានគុណពុទ្ធសាសនាញាតិញោមទាំងអស់គ្នាបានមកអង្គុយនៅទីនេះបើអត់មានពុទ្ធសាសនាមានអីត្រូវបានមកជួបគ្នានៅនេះមែនអ្នកបាក្រងបើអត់មានពុទ្ធសាសនាបានមកអីអង្គុយនៅនេះដែរឥឡូវយើងមើលឆ្នាំណាដែលអត់ពុទ្ធសាសនាស្រុកខ្មែរយើងមានឆ្នាំណាមានចាំណាហ្នឹង3ឆ្នាំ8ខែ20ថ្ងៃមានពុទ្ធសាសនាឯពេលហ្នឹងហើយមានបានទៅសុំសិល8ឯដែរមានបានអង្គុយស្ដាប់លោកទេដែរអញ្ចឹងក្នុងគណៈនោះយើងអត់មាននិយាយរបបនយោបាយទេតែក្នុងគណៈនោះគឺវាអត់មានពុទ្ធសាសនាក្នុងស្រុកតែដូច្នេះហើយយើងអត់មានបានមកជុំគ្នាធ្វើបុណ្យឥឡូវវាតាន់ពុទ្ធសាសនានៅមានតាន់យើងអាចស្ដាប់ខោបានតាន់យើងអាចគោរពព្រះរតនត្រ័យបានរូតបើរូតរះអើហើយណាញោមណាកុំចាំយូរកុំຕົកយូរជាពិសេសកូនចៅប្រុសស្រីទាំងឡាយបាននឹកឃើញនៅគុណរបស់មេដាបិតានឹងនឹកឃើញកាលណាធ្វើឲ្យហើយកុំຕົកចាំថ្ងៃនេះកុំຕົកចាំថ្ងៃនោះថ្ងៃនេះមិនស្រួលទេចាំថ្ងៃនោះថ្ងៃនោះមិនស្រួលទេចាំថ្ងៃនេះហើយដល់យូរទៅចេះតែចាំចុះចាំឡើងម្ដាយអត់ចាំយើងទេអាយុជីវិតញោមគ្មានញោមណារស់បានដល់200ឆ្នាំទេមែនទេញោមមានណារស់បាន200ឆ្នាំហ៎អត់មានទេចឹងកុំចាំនឹកឃើញថ្ងៃណាធ្វើថ្ងៃហ្នឹងចង់ធ្វើថ្ងៃណាធ្វើពេលហ្នឹងបើធ្វើពេលណាគួរជាទីជ្រះខ្លះគួរជាទីត្រេកអស់ធ្វើពេលនោះរឿងម្ដាយរឿងឪពុកក៏មិនគួរអីក៏បីតសុំកូនធ្វើឲ្យដែរកុំទៅសុំកូនកូនណាធ្វើបន់ឲ្យម៉ែតិចទៅកូនម៉ែចង់ឲ្យគេចម្រើនបជនឲ្យណាឪចង់ឲ្យគេចម្រើនបជនឲ្យណាមិនទៅសុំនាំអន់នេះញោមញោមអើយហេតុអីបានស្មាថាអញ្ចឹងមិនទៅសុំនាំអន់អញ្ចឹងគេអស់មកកណ្ដោះគាត់ថាធ្វើបន់គេធ្វើឲ្យមិនទៅសុំគេទៅអីបើគេនឹកឃើញគេធ្វើឲ្យមែនទេញោមត្រឹមមកបន់ចាំបាច់យើងទៅសុំចាំបាច់យើងទៅអង្វរបើកូនណាជ្រះថ្លាកូនណានឹកឃើញកូនណារីករាយក្នុងការធ្វើធ្វើនឹកឃើញដឹងរឿងចាំកូននឹងយ៉ាងម៉េចយ៉ាងម៉េចម៉ែឪចាំយ៉ាងម៉េចកូនគេធ្វើឲ្យហើយបើចាំបាច់ធ្វើទៅសុំគេដែរអាហ្នឹងអន់ដែរតើចាំគេអស់មកកណោះគាត់ថាធ្វើឲ្យទៅសុំគេធ្វើឲ្យដែរមែនទេញោមណោះសុខចិត្ត
ឲ្យគេនឹកឃើញខ្លួនគេឥឡូវយើងចូលមកដល់ខាងក្នុងចម្ដានបុជននេះដោយជំនឿដែលច្រើនគេថាចម្រើនបុជននេះធ្វើឲ្យអាយុនឹងចម្រើនឡើងកើនពី70ឡើងទៅដល់100អីចឹងទៅងាយទៅណាធ្វើអយុទៅងាយទៅណាទេមួយឆ្នាំម្ដងមួយឆ្នាំម្ដងមានយាយមួយនោះនៅតកែវមួយឆ្នាំម្ដងដល់ឆ្នាំធ្វើមុនដល់ឆ្នាំធ្វើស្លាប់បាក់ធ្វើ86ស្លាប់បាក់មួយឆ្នាំម្ដងមួយឆ្នាំម្ដងតែយើងគួរលេីដោយម្ដេចបើពេលខ្លះចម្រើនមែនប៉ុន្តែវាអត់ច្រើនគួរលេីដោយម្ដេចហើយពេលខ្លះអត់តាន់បានចម្រើនគេទេប៉ុន្តែអាយុច្រើនមិនតាន់ទៅណាអានឹងលេីដោយម្ដេចប្រគេនព្រះអនុខែជួយលេីគ្នាតែគួរលេីដោយម្ដេចបើចម្រើនអត់ច្រើនហើយចឹងខំប្រឹងចម្រើនធ្វើអីខ្លះអត់ដែលធ្វើអីគេទេមិនដែលចម្រើនបុជនអីគេទេប៉ុន្តែអាយុចេះតែច្រើនជាងគេជាងឯងអ្នកធ្វើអានឹងដោយហេតុអីសូមនិមន្តសូមអនុមោទនីអានឹងមកវិគេរួមច្រើនកាលចង់មែនយាយខ្ញុំព្រោះអ្នកខ្លះដែរធ្វើបុណ្យអាយុច្រើនណាស់ហូតដល់មានអ្នកខ្លះសួរថាអ្នកខ្លះដែរធ្វើបុណ្យអីមានអត់ងាយងាប់ចឹងណាទូកាលមកពីដើមទុនគេពីអតីតមកវិច្រើនចឹងទៅវាត្រូវតន់អស់ហើយម្យ៉ាងទៀតយើងដូចគ្នាហើយមកពីយើងហ្នឹងវាអស់ដើមទុនពីមុនមកដែលយើងធ្វើហ្នឹងវាតិចតែពេលអញ្ចឹងវាត្រូវអស់អញ្ចឹងចម្រើនបុជននេះវាមិនប្រកបទេមិនប្រកបថាវេហើយក៏មិនប្រកបថាខ្លីដែរពីព្រោះយើងមើលអត់ដឹងគាត់មួយចម្រើនបុជនខ្លីថ្ងៃហ្នឹងហ្មងគឺនៅស្រុកមួយនៅស្រុកកញ្ជ្រៀចអូស៊ីធរកដាធរកដាប្រសុកនោះយាយម្នាក់ហ្នឹងអាយុ9ជាងហ្នឹងខ្ញុំហើយស្រុកនោះគឺគេលោបគេធ្វើបុណ្យគេដាក់ធុងបាសឲ្យបាស8ទៅ10មីក្រូ2ហើយដាក់ធុងបាសដាក់នៅក្នុងរោងអញ្ចឹងបណ្ដាញនៅលើផ្ទះអញ្ចឹងចាក់ធុងបាសកន្លះម៉ោងមកក្រោយមកផឹកឡើងចប់ធុងបាសប្រគេនជាគូប្រសង់ទៅដាស់ម៉ែដឹងថ្ងៃម៉ែងាប់ពីកាលគាត់កាំងបេះដូងគាត់ធុងបាសវាលឺខ្លាំងពេកឃើញអាហ្នឹងចម្រើនដែរប៉ុន្តែវាទៅជារឿងខ្លីទៅវិញអញ្ចឹងត្រង់ចំណុចនេះគឺយើងធ្វើនេះគឺសម្រាប់បច្ចុប្បន្ននេះហើយក៏ដើម្បីសម្រាប់ទៅបរលោកដែរប៉ុន្តែបើបច្ចុប្បន្ននេះវាមិនវិញប៉ុន្តែវាអាចវិញទៅបរលោកអញ្ចឹងញាតិខ្ញុំដូចជាឧទាហរណ៍ថាយើងធ្វើបុណ្យនេះយើងអស់អាយុជីវិតទៅយើងខ្លីបច្ចុប្បន្ននេះប៉ុន្តែយើងទៅវិញបរលោកនោះបរលោកនោះអាយុវិញដូចជានន្ទយៈញាតិខ្ញុំធ្លាប់ឮនន្ទយៈគាត់ធ្វើបុណ្យច្រើនណាប៉ុន្តែគាត់អត់តាន់ផ្លូវស្លាប់ទេប៉ុន្តែទេវតាហ្នឹងមកប្រាប់គាត់រហូតមកប្រាប់គាត់ថាឆាប់ស្លាប់ទៅបានគាត់តបទេវតាវិញថាម៉េចបានជាអ្នកឆាប់ឲ្យខ្ញុំស្លាប់ម៉េចគណៈពេលហ្នឹងទេវតាប្រាប់ថាលោកសិទ្ធិឆាប់ស្លាប់ទៅពីព្រោះវិមាននៅចាំលោកសិទ្ធិរួចហើយឃើញទេហើយម្យ៉ាងទៀតយើងអាចគិតអញ្ចេះអាចគិតថាបនដែលត្រោតត្រង់យើងនៅក្នុងកំណើតមនុស្សនេះគឺត្រោតត្រង់វាអត់បានដោយសារកម្លាំងបនវាខ្លាំងដល់ពេលកម្លាំងបនវាខ្លាំង
បណ្ដាលឲ្យយើងស្លាប់ទៅទៅកាន់ទេវលោកអីទៅដោយសារកម្លាំងបននឹងវាខ្លាំងមិនអាចប្រទ្រង់ឲ្យយើងនៅយូរអង្វែងបានថាស្លាប់អីទៅទាំងអស់នេះល្អត្រង់នៅថាអញ្ចឹងញោមឆាប់ស្លាប់ប៉ុន្តែបានធ្វើបុណ្យហើយមួយទៀតអត់ងាយស្លាប់ប៉ុន្តែបានធ្វើបាបរាល់ថ្ងៃចុះមួយណាញោមមួយណាឥឡូវឥឡូវបើថាយកបុណ្យឥឡូវហ្នឹងតាចែវធ្វើបុណ្យចម្រើនបញ្ជូនឲ្យស្អីស្លាប់ទៅហើយអឺឥឡូវបានធ្វើបុណ្យហើយហ្នឹងឥឡូវទៅអីទៀតបើថានៅទៀតវាឃើញលោកថាចិត្តហ្នឹងវាងាកទៅរកបាឥឡូវស្លាប់ស្អែកទៅអត់ចែវអឺដូចចិត្តមិនដាច់និយាយសោះឥឡូវគំថាសູ້តាចែវឥឡូវសູ້យេសុំវិញយេសុនវិញយេសុនស្អែកទៅអត់ទៅតែមកមិនតន់ហូរហូរទៅណាអត់ចង់ទេនោះយើងនោះវាចូលចិត្តបោកយល់ទេញាណមចូលចិត្តណាស់បោកតែមិនចូលចិត្តដកអានោះស្មើនឹងពាក្យថាចូលចិត្តណាស់ខ្ចីគេប៉ុន្តែមិនចូលចិត្តសងគេកន្លែងហ្នឹងឯងដែលធ្វើឲ្យយើង at this one take your mind គឺធ្វើឲ្យយើងមានវិបត្តិផ្លូវចិត្តហើយបាត់ផ្លូវចិត្តយ៉ាងម៉េចញាណមគិតទាំងអស់គ្នានៅពេលណាដែលយើងគិតពិចារណាទាំងអស់គ្នាថានៅពេលណាដែលយើងនៅម្នាក់ឯងទឹកគិតនៅក្នុងចិត្តថាហេនៅម្នាក់ឯងដូចអត់សុខតើមានគ្នាបោកគឺបោកបោកហ៎បោកឥឡូវមានគ្នា2នាក់ហើយមកអស់ចិត្តទៀតចង់បានកូនបោកគឺបោកបោកឥឡូវបានកូនហើយចង់បានអីទៀតចង់បានចៅបោកគឺបោកបោកដល់ពេលបោករហូតដល់ពេលគេដកមួយស្លាប់ហើយយើងនឹងវាតោះចិត្តអារឿងគេដកហ្នឹងកន្លែងហ្នឹងឯងដែលព្រះពុទ្ធព្រះអង្គបានប្រាប់ដល់សត្វលោកថាសត្វលោកដែលកំពុងតែបំពេញហេតុដើម្បីជាទីនាំមកនៅសេចក្តីសុខផ្លូវចិត្តហើយសេចក្តីសុខផ្លូវកាយវាកើតពីការសន្សំហើយរឿងត្រង់ដែលថាយើងធ្វើបុណ្យហើយយើងឆាប់ស្លាប់ហ្នឹងមួយមកពីកម្លាំងបុណ្យរបស់យើងហ្នឹងវាចង់និយាយថាអត្តភាពជាមនុស្សហ្នឹងវាមិនអាចត្រនឹងបុណ្យដែលយើងធ្វើបានអញ្ចឹងណាខ្ញុំហើយមួយទៀតមានន័យថាយើងវាអស់បុណ្យនៅក្នុងកំណើតជាមនុស្សនេះអាចយ៉ាងទៀតយើងអស់កម្មនៅក្នុងបច្ចុប្បន្ននេះយ៉ាងទៀតយើងអស់ទាំងអាយុអស់ទាំងអកម្មទៀតវាត្រូវផ្ដាច់អញ្ចឹងមួយទៀតកម្មទៅចូលទៅកាត់ផ្ដាច់ប៉ុន្តែវាអាចកាត់ផ្ដាច់ក្នុងបច្ចុប្បន្នជាតិឲ្យឈ្មោះថាអាចថាទិដ្ឋធម្មវេទនីយកម្មប៉ុន្តែវាជាបច្ច័យដល់ឧបបច្ចវេទនីយកម្មគឺបន្តពីស្លាប់ទៅវាឲ្យផលជាសុខឯទៅអញ្ចឹងគឺវាស្ថិតនៅលើកម្លាំងកម្មប៉ុន្តែពុទ្ធព្រះអង្គបង្រៀនដល់សត្វលោកថាការសន្សំនៅជាណកកម្មដែលជាទីចម្រើននៃផ្លូវចិត្តឈ្មោះថាសេចក្តីសុខរមែងកើតប្រកបសូមអនុមោទនាញាតិញោមអើយអញ្ចឹងរឿងវែងរឿងខ្លីរឿងធម្មតាកុំខ្វល់រឿងអាយុវែងកុំខ្វល់រឿងអាយុខ្លីរឿងអាយុវែងនិងអាយុខ្លីវាជារឿងសាមញ្ញរបស់សត្វលោកតាណាវែងតាមវែងគាត់បានបំពេញកុសលមកតាណាខ្លីតាមកម្មគាត់ធ្វើខ្លីតែសំខាន់គឺបច្ចុប្បន្ននេះត្រូវធ្វើបុណ្យបន្ថែមមែនទេញោមឥឡូវមកក្នុងព្រះធម្មបទព្រះអង្គសម្ដែងប្រពន្ធលើនាងម្នាក់ឈ្មោះបដិពោជិកាបដិពោជិកានេះកាលនៅជាធីតាឋានតាវតឹងត្រូវជាប្រពន្ធរបស់មាលាបរិទេវបុត្រហើយមាលាបរិទេវបុត្រនេះប្រើនាងធីតាហ្នឹងឲ្យទៅកាច់ផ្កាបូជាតើទៅកាច់ផ្កាបូជាវាចំពេលអាពងឡើងបេះផ្កាឬផ្កាហ្នឹងវាអស់មុនបងនឹងអស់ទៅអស់អាយុផ្លែតទៅញោមតើអត់មាននៅសល់រុគិហែបុណ្យសពអីដូចយើងទេអស់ផ្លែតបាត់ឈើងមកចាប់កំណើតក្នុងផ្ទៃស្ត្រីម្នាក់ក្នុងក្រុងសាវត្ថីនាងហ្នឹងណាញោមនាងធីតាហ្នឹងហ
តមកចាប់កំណើតនៅក្នុងទីនាងនាងម្នាក់នៅក្រុងសាវត្ថីនឹកឃើញចាំជាតិអេអាត្មាអញកាលមុនជាទេវធីតាជាប្រពន្ធរបស់មាលាបរិទេវបុត្រឥឡូវអត់ទេអត់មានឲ្យនៅមនុស្សនេះយូរទេខំធ្វើបុណ្យទៅវិញនៅមនុស្សនេះអត់បានទេស្អុយណាស់វេទនាណាស់ហើយយើងអត់ទេអត់ដឹងរឿងខ្លួនយើងដែលនៅកន្លែងនេះវាស្អុយវាវេទនាទេប៉ុន្តែនាងនោះនាងដឹងក្នុងនាមយើងនៅមនុស្សដូចគ្នាយើងមិនដឹងទេមែនទេញោមមិនលឺមាត់មែនអត់ស្អុយមិនស្អុយអូស្អុយលែងនិយាយក៏មិនបានទឹកអប់បើប៉ុន្តែនាងនឹងដឹងខ្លួនឯងក្រាន់តែនាងដឹងក្តីចាប់ដើមធ្វើទៀនញាតិញោមធ្វើទៀនរហូតដល់ធ្វើសាលាទៀនមួយនិមន្តព្រះភិក្ខុសង្ឃទៅដាក់បាតទៅស្ដាប់ធម៌និមន្តព្រះភិក្ខុសង្ឃទៅសុំសិលធ្វើទៀនធ្វើកុសល16ឆ្នាំមានប្តីណា16ឆ្នាំមានប្តីបានប្តីហើយរាល់ពេលគណៈដែលនាងធ្វើបុណ្យដាក់បាតលោកស្ដាប់ពធអីសុំសិលអីធ្វើបុណ្យទៅទិសបួងសួងអំណាចនេះបុណ្យនេះសូមឲ្យខ្ញុំទៅជួបប្តីខ្ញុំទៀតឲ្យបានត្រឡប់ទៅជួបប្តីខ្ញុំវិញកើតជាតិណាសូមឲ្យជួបប្តីខ្ញុំវិញអ្នកអាប្តីនៅមនុស្សនេះគេអគេមិនដែរធ្វើអីសោះអូបានប្រពន្ធឯងសូមជួបឯងទៀតតាមពិតគេជួបប្តីគេនោះសោះញោមរាល់ពេលគណៈធ្វើឲ្យតែធ្វើសូមជួបប្តីវិញខំដាក់ទៀនខំធ្វើបុណ្យអានេះគេខ្លាចទៅវិញវាមិនមែនមកមនុស្សខ្លាចក្រោយទៀតវាមិនមែនមនុស្សវាទៅប្រែតអស់ពេលបាត់មែនទេញោមមែនប្រែតដែលធ្វើបុណ្យទេប្រែតមានកន្លែងស្ដាប់ធម៌ទេប្រែតមានកន្លែងដាក់បាតលោកទេប្រែតមានកន្លែងជេរគ្នាទេគេខ្លាចតែត្រង់តែចេញពីមនុស្សទៅវាអត់មកមនុស្សវិញអស់ពេលនាងនឹងអញ្ចឹងអត់ចង់ទេនៅមនុស្សអាយុខ្លីបានកូន2 3ប៉ុណ្ណឹងអាយុ50ក្រោយពេលព្រលឹមឡើងដាក់បាតប្រសងហើយស្ដាប់ធម៌ហើយសុំសិលអីហើយធ្វើសេចក្តីល្អនៅសាលាទៀនរបស់នាងល្ងាចឡើងស្លាប់ទៅញោមស្លាប់ព្រោះអត់មានចាំយូរស្លាប់ព្រោះបើស្លាប់ទៅតើស្លាប់ទៅបដិសន្ធិនៅលើដើមឈើដើមផ្កាដែលនាងឡើងបេះនោះសវារុទ្ធរះយកផ្កាទៅបូជាមាលាបរិទេវបុត្រវិញមាលាបរិទេវបុត្រនេះក៏ចាប់ដើមសួរជានាងឯងបាត់មកព្រឹកអីទៅណាទៅមកនេះសួរមកព្រឹកហើយទៅណាទៅមកក្រាន់តែបាត់មកព្រឹកហើយសួរនាងឯងទៅណាទៅមកភាំងខ្លួនហ្មងញោមអោណោឯងទៅនោះបានប្តីមួយធ្វើប្រងើយហើយបានកូនទៀតអាយុ50បានងាប់ឥឡូវមកដល់នេះសួរឯងបាត់មកព្រឹកឯងទៅមកពីណាអញ្ចឹងមនុស្សឯងក៏អាយុខ្លីម្លេះនេះដល់ក្រោយវាគិតមកបានដឹងថាអោណោ50ឆ្នាំបានមកព្រឹករបស់គេសោះអីក៏ខ្លីម្លេះឃើញទេញាតិញោមញោមអើយឮទេមើលឮម៉ានអ្នកឮហើយអ្នកក្រោយឮទេអីក៏ខ្លីម្លេះទៅអស់50ឆ្នាំទៅហើយញោមគិតមើលប្រាប់មាលាបរិទេវបុត្រតែត្រង់មាលាបរិទេវបុត្រគិតថាអោណោអីក៏មនុស្សខ្លីអាយុក៏ខ្លីម្លេះហើយខ្លីហើយប្រមាទទៀតណែអាយុខ្លីហើយប្រមាទទៀតអាយុខ្លីធ្វើដូចខ្លួនឯងនឹងអត់ដែលទៅណាដូចមែនតែនយើងមើលម្នាក់ដោយប្រគល់ម្ចាស់លោកបជាអបាញ់មិញ
ទៅស្រុកគេ10ថ្ងៃកុំឲ្យឃើញកន្លែងផឹកមកស្រុកយើងសតផឹកឡោះបើកាលពីមុនតែកាអើកាវាមិនអីទេគេកាកូនគេសបាយម្ដងឥឡូវតាប៉ុនក៏តាផឹកដែរប៉ុណ្ណឹងតែត្រូវហើយបើស្មាថានឹងតែត្រូវតាប៉ុនក៏ផឹកដែរកាលពីមុនតាប៉ុនចឹងចោះឥឡូវខ្មៅក៏ផឹកដែរប៉ុនខ្មៅក៏ផឹកដែរតាជ្រុលតាផឹកដែរណាញោមណោះណាឥឡូវនេះវាដោយដល់ទេវតាទៀតផឹកទាំងទេវតាទៀតថ្ងៃគេសែនទេវតាគេដាក់សើស្រាទាំងអស់អញ្ចឹងវាស្រវឹងទាំងទេវតានាងកោរាគៈទេវីនឹងមកប្រកិច្ចប្រកិនពេញដីនឹងទៀតទៅទាំងអស់ញាតិញោមមើលហើយយើងមើលមិនមែនតែស្រុកសេរីលង្កាទេអាត្មាទៅឥណ្ឌាក៏គ្មានឃើញកន្លែងណាគេផឹកអាត្មាទៅអាមេរិកក៏គ្មានកន្លែងណាហូរហែដូចយើងយើងអាយុប៉ុណ្ណឹងប៉ុណ្ណេះដូចជាសុបាយភ្លេចនឹកឃើញឲ្យខ្លួនឯងស្លាប់ហ៎ញោមអើយចឹងមែនហ៎មែនហ៎អើឥឡូវយើងគិតមើលទៅ50ឆ្នាំដូចមកព្រឹកគេបើស្មើមកព្រឹកគេហើយបាន80ឆ្នាំបានមកយប់មួយថ្ងៃគេដែរហើយញោមបានមកយប់មួយថ្ងៃគេដែរអាយុរបស់តាវតឹង 1,000 ឆ្នាំទឹកស្មើនឹង3កោត6លានឆ្នាំមនុស្សតោះបើតាជេវ័យជីសុនទៅគ្រប់ទឹកហ្នឹងញោមទៅកុំមកប៉ិនកុំទៅស្អែកណានិយាយគ្នាហើយចាំ40ឆ្នាំទៀតចាំទៅតើហ្នឹងហើយកុំទៅឆាប់ពេកប៉ិនបើយើងទៅនោះគ្រប់ទឹកហ្នឹងញោមតើអាយុវាច្រើនតែបើសិនជាទៅដល់តោះសិតទៀតអាយុរបស់គេឆ្នាំទឹក 4,000 ឆ្នាំទឹកស្មើនឹង6លានប្រហែល57កោត60សែនឆ្នាំមនុស្សអីច្រើនណាស់ញោមទៅទេអ្នកបាក្រងទៅទេទៅអត់អនុមោទនីណាសាធុទៅទាំងអស់នោះប៉ិនកុមារទៅស្អែកនិយាយគ្នាហើយចាំមើល40 50ឆ្នាំមកទៀតចាំទៅណាញោមណាបើទៅស្អែកអាត្មាមកទេថ្ងៃក្រោយបាត់អស់ហើយគ្មានអ្នកស្ដាប់ធម៌ទេអញ្ចឹងកុំទៅស្អែក40ឆ្នាំ50ឆ្នាំទៀតចាំទៅអញ្ចឹងយើងគិតមើលអាយុរបស់គេតែប៉ុណ្ណឹងហើយគេអត់មានប្រមាថផងយើងប៉ុណ្ណឹង50ឆ្នាំ60ឆ្នាំយើងមើលហាក់បីដូចឯងនោះរស់ដូចអត់ងាយទៅណាតែសំសាលនេះយាយហេទៅណានៅទៅ40ហ្នឹងគេសួរទៅសាលនេះហីទៅ45នោះអី45នឹងបែស្មាអត់ងាប់ហ្នឹងណាញោមណោះណាញោមណោះហីកណោះពីរដងរហូតហ្មងអីបែស្មា45អត់ទៅថ្ងៃមុនឡានបុកតែ18តាអញ្ចឹងបានន័យថាជីវិតនេះវាមានតែប៉ុណ្ណឹងអត់មានអីមកអួតទេរឿងវែងរឿងខ្លីគឺសំដៅទៅលើអ្នកមានបុណ្យល្អអាយុតិចប៉ុន្តែបរិបូរដោយសេចក្តីល្អប្រសើរជាងអាយុច្រើនតែមិនមានបុណ្យសោះអត់ប្រសើរឡើយណាញោមណាសូមឲ្យញោមនៅជាមួយបុណ្យរីករាយជាមួយបុណ្យគ្រប់ពេលទើបបានជាអ្នកប្រសើរអនុមោទនា